បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនដែលតែងតែយំតាមដានព័ត៌មាននៅតាមសង្គម YouTube ទាំងអស់គ្នាបាទសម្រាប់ថ្ងៃនេះដែរខ្ញុំបាទមានព័ត៌មានមួយសម្រាប់ជាជូនបងប្អូនទស្សនាកំសាន្តក្រុមចំណងជើងថាអាសូនណាកំពុងរៀបចំកម្មវិធីឡើងផ្ទះហើយបែរជាជួបគ្រោះបែបនេះទៅវិញដែលស្ថិតនៅឯបាទមុននឹងបងប្អូនចូលទៅតាមដានទស្សនាសូមបងប្អូនកុំភ្លេចចុច Subscribe Like និង Share ដើម្បីទទួលបានព័ត៌មានថ្មីថ្មីពី Channel របស់ខ្ញុំបាទបាទប្រិមត្តពិតជាជឿច្បាស់ហើយដោយសារតែអាកាសធាតុប្រែប្រួលកន្លងខ្លះមានក្តៅនិងមានភ្លៀងនិងខ្យល់កន្ត្រាស់ផងដែរយ៉ាងណាមិញបើយោងទៅតាមកាណី Facebook របស់ខ្មែររ៉ាភីបានដែលបានលើកឡើងថាបាទនៅថ្ងៃទី27ខែ4ឆ្នាំ2019មានគ្រោះខ្យល់បក់យ៉ាងធំមួយបានបក់បានបក់ផ្ទះប្រជាជនយ៉ាងច្រើនខ្នងរួមទាំងផ្ទះខ្ញុំផងនៅភូមិគំរូឃុំស្រណាលស្រុកកលាញ់ខេត្តសៀមរាបបាទព័ត៌មាននេះក៏មានតែប៉ុណ្ណឹងសូមអរគុណនិងសូម